រ៉ូណាល់ដូចុះឈ្មោះក្លឹបមួយនេះថាជាក្រុមល្អនិងអស្ចារ្យដាច់គេក្នុងប្រវត្តិសាស្ត្របាល់ទាត់ហារីខានថាពេលឃើញរ៉ូណាល់ដូសុតគ្រាប់ទី901បានបណ្ដោះឆន្ទៈធ្វើឲ្យគាត់កាន់តែចង់ធ្វើរឿងមួយនេះអតីតខ្សែបម្រើម្នាក់សារភាពថាខ្លួនសម្រេចចិត្តចាកចេញពីអាសេណលទៅបាល់សេរូណាទាំងដឹងថាមិនអាចមានឱកាសលេងច្រើនវីដេអូនេះនាំមកជូនដោយវេទិកាកម្សាន្តដ៏ល្អបំផុតនៅតំបន់អាស៊ីក្នុងការដ៏ពិសេសនេះគ្រាន់តែចូលឈ្មោះបង្កើត account និងមានឱកាសទូទាត់គ្រាប់បាល់ដើម្បីទទួលបានអាវយឺតគុណខ្មែរដ៏ស្រស់ស្អាតហើយសម្រាប់មួយអាវចុងក្រោយដែលដាក់ឲ្យទូទាត់ក្នុងការប្រកួត Man City ទៅវិញ Inter Milan នោះគឺបញ្ចប់ទៅដោយលទ្ធផល0ស្មើអញ្ចឹងរកឃើញអ្នកឈ្នះហើយគឺអ្នកដែល comment លទ្ធផលត្រូវបានមុនគេអញ្ចឹងនេះដែលខ្ញុំបានដាក់បង្ហាញសង្ឃឹមថាគាត់ឆាតមកតាម Telegram ដែលខ្ញុំមានដាក់នៅខាងក្រោម description វីដេអូនេះហើយធ្វើតាមលក្ខខណ្ឌទៅហើយបើគាត់ទីត្រូវហើយគាត់ធ្វើខុសលក្ខខណ្ឌដែលយើងបានដាក់នៅវីដេអូមុនគឺអត់បើកឲ្យដែរយកអ្នកឈ្នះបន្ទាប់វិញឥឡូវគាត់ខាត់ពេកច្រើនយើងទស្សនាខ្លឹមសារវីដេអូយើងទាំងអស់គ្នារ៉ូណាល់ដូចុះឈ្មោះក្លឹបមួយនេះថាជាក្រុមល្អនិងអស្ចារ្យដាច់គេក្នុងប្រវត្តិសាស្ត្របាល់ទាត់ខ្សែប្រយុទ្ធក្លឹបអាល់ណាស័រកីឡាករគ្រីស្ទីណូរ៉ូណាល់ដូបាននិយាយចំចំថា Real Madrid ជាក្រុមដែលខ្លាំងនិងអស្ចារ្យជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ជាការពិតណាស់បើនិយាយពីរ៉ូណាល់ដូគឺគេអាចរាប់បានថាជាវីរៈបុរសម្នាក់របស់ Real Madrid ដែលបានចូលរួមជាមួយក្លឹបពីចន្លោះឆ្នាំ2009ដល់ឆ្នាំ2018ដែលបានក្លាយជាអ្នកសុទ្ធបញ្ចូលទីច្រើនជាងគេក្នុងប្រវត្តិសាស្ត្រក្លឹបជាពិសេសសមិទ្ធផលធំបំផុតគឺការឈ្នះពានរង្វាន់ Champions League ដល់តែ4សម័យជាមួយក្រុមអាត់លេតិកូហើយតើតើទៅនឹងរឿងនេះរ៉ូណាល់ដូបាននិយាយថា Real Madrid គឺជាក្លឹបល្អបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្របាល់ទាត់ហើយខ្ញុំសប្បាយចិត្តណាស់ដែលបានលេងនៅទីនោះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានក្លាយជាអ្នកសុបបញ្ចូលទីច្រើនជាងគេក្នុងប្រវត្តិសាស្ត្រក្លឹបហើយយើងបានឈ្នះ Champions League 4ដងជាមួយគ្នាហារីខានថាពេលឃើញរ៉ូណាល់ដូសុតគ្រាប់ទី901បានបណ្ដោះឆន្ទៈធ្វើឲ្យគាត់កាន់តែចង់ធ្វើរឿងមួយនេះប្រធានក្រុមរបស់ក្រុមជម្រើសជាតិអង់គ្លេសកីឡាករហារីខានបានបង្ហាញការកោតសរសើរយ៉ាងខ្លាំងចំពោះគ្រីស្ទីណូរ៉ូណាល់ដូហើយជាមួយគ្នានេះគាត់បានលើកឡើងថានៅពេលដែលឃើញខ្សែប្រយុទ្ធរបស់ក្រុមព័រទុយហ្គាល់រុកនេះរកគ្រាប់បាល់ទី901នៅក្នុងអាជីពដែលបច្ចុប្បន្នមានវ័យដល់39ឆ្នាំទៅហើយវាកាន់តែជំរុញទឹកចិត្តធ្វើឲ្យគាត់ចង់បន្តលេងបាល់ទាត់ឲ្យកាន់តែយូរអង្វែងតាមដែលអាចធ្វើទៅបានជាការប៉ុន្តែកាលពេលថ្មីថ្មីនេះរ៉ូណាល់ដូទើបតែបានប្រមាណកំណត់ត្រាដល់ធំមួយដោយក្លាយជាកីឡាករបាល់ទាត់ដំបូងគេដែលអាចរកគ្រាប់បាល់សរុបបាន900គ្រាប់នៅក្នុងអាជីពបន្ទាប់ពីសុបបញ្ចូលទី1គ្រាប់ទៅក្នុងក្រុមជម្រើសជាតិក្រូអាតនៅក្នុងការប្រកួតពាន Nation League បន្ទាប់ពីនោះមកគាត់ក៏រកគ្រាប់បាល់បានថែមទៀតក្រោយឃើញពីភាពអស្ចារ្យរបស់រ៉ូណាល់ដូបែបនេះ Harry Kane ដែលបច្ចុប្បន្នមានវ័យ31ឆ្នាំបានថ្លែងប្រាប់សារព័ត៌មានបរទេសយ៉ាងដូចនេះថាខ្ញុំមានអារម្មណ៍ថាពិតជាមានភាពល្អប្រសើរណាស់ទាំងផ្លូវកាយនិងផ្លូវចិត្តចំពោះការឈរនៅលើភាពកំពូលក្នុងអាជីពរបស់ខ្ញុំនៅពេលដែលអ្នកបានមើលកីឡាករផ្សេងដូចជា Cristiano Ronaldo ដែលទើបតែរកបានគ្រាប់បាល់ទី901នៅក្នុងអាជីពរបស់គាត់ហើយទាំងដែលបច្ចុប្បន្នគាត់មានវ័យ39ឆ្នាំទៅហើយវាគឺបានជំរុញទឹកចិត្តកាន់តែខ្លាំងធ្វើឲ្យខ្ញុំចង់លេងបាល់ឲ្យបានយូរអង្វែងតាមដែលអាចធ្វើទៅបានអតីតខ្សែបម្រើម្នាក់សារភាពថាខ្លួនសម្រេចចិត្តចាកចេញពីអាសេណលទៅបាល់សេរូណាទាំងដឹងថាមិនអាចមានឱកាសលេងច្រើនអតីតកីឡាករឆ្នើមម្នាក់របស់អាសេណលកាលចំនួននៃការដឹកនាំរបស់លោកអាសែនវ៉េនហ្កាសុខចិត្តលះបង់គេឈ្មោះល្បីល្បាញនិងភាពលេចធ្លោរបស់ខ្លួនកាលពីចំនួននោះដើម្បីផ្ទេរទៅលេងនៅបាសេឡូណាមិនមានកីឡាករច្រើនទេដែលនឹងបោះជំហានបែបនេះទោះដឹងថាឱកាសលេងរបស់ខ្លួននឹងមិនមានច្រើនជាមួយក្លឹបថ្មី
តែក្នុងអំឡុងឆ្នាំនោះគឺជារជ្ជកាលដ៏លេចធ្លោរបស់បាសេឡូណាដែលពួកគេពោពេញដោយតារាឆ្នាំជាច្រើនជាពិសេសនៅក្នុងតំណែងជាខ្សែបម្រើទោះបីជាណាក៏ដោយអាឡិចសងបានសម្រេចចិត្តចូលរួមជាមួយបាសេឡូណានៅចុងឆ្នាំ2012បន្ទាប់ពីពេលនោះមកអាឡិចសងពិតជាជួបការលំបាកមែនដែលគាត់ត្រូវប្រជែងជម្រើសលេងជាមួយនឹងសឺជីអូប៊ូស្កេតអេនដ្រេសអ៊ីនីស្តានិងសាវីផ្ទុយមកវិញអាឡិចសងបានបង្ហើបថាគាត់មិនខ្វល់ពីរឿងលេងដែលត្រូវប្រជែងជាមួយខ្សែបម្រើឆ្នាំជាច្រើននោះឡើយព្រោះគាត់ត្រូវបានបញ្ចូលដោយប្រាក់ខែនិងកុងត្រាដ៏ល្អពីក្លឹបកាតាឡង់អាឡិចសងបាននិយាយថាដល់ពេលដែលបាសេឡូណាផ្ដល់ឲ្យខ្ញុំនៅកុងត្រាដ៏ល្អមួយខ្ញុំបានគិតមើលពីអ្វីដែលត្រូវចំណាយខ្ញុំមិនបានគិតអំពីវាពីរដងទេខ្ញុំមានអារម្មណ៍ថាប្រពន្ធនិងកូនរបស់ខ្ញុំគួរមានអារម្មណ៍សុខស្រួលនៅក្នុងពេលដែលអាជីពបាល់ទាត់របស់ខ្ញុំបញ្ចប់ទៅខ្ញុំបានជួបជាមួយនាយកផ្នែកកីឡារបស់ក្លឹបបាសេឡូណាហើយគាត់ហាក់ដូចជាប្រាប់ខ្ញុំឲ្យដឹងពីឱកាសមិនសូវបានលេងច្រើនប៉ុន្តែខ្ញុំមិនខ្វល់ឡើយខ្ញុំដឹងថាខ្ញុំនឹងអាចក្លាយជាមហាសេដ្ឋីបន្ទាប់ពីចូលកុងត្រាMan U បានសម្លឹងមើលឃើញគ្រូបង្វឹកថ្មីហើយស្រេចបើ Ten Hag ត្រូវបានបណ្ដេញចេញពីតំណែងស្របពេលដែលស្ថានភាពរបស់លោក Erik Ten Hag កំពុងតែឡើងកម្ដៅខ្លាំងឥឡូវនេះ Man U ត្រូវបានគេរាយការណ៍ថាពួកគេបានសម្លឹងឃើញបក្ខភាពគ្រូបង្វឹកថ្មីដើម្បីមកជំនួសតំណែងរបស់អ្នកចាត់ការសញ្ជាតិ Holland រុកនេះបណ្ដាលហើយជាការប្រដាក់ក្នុងការចាប់ផ្ដើមរដូវកាលថ្មី 2024-2025 នេះលោក Ten Hag គឺដឹកនាំក្រុម Man U ទទួលបានលទ្ធផលល្អបង្គួរតែប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ Premier Leagueយោងតាមការជួបផ្សាយដោយសារព័ត៌មានមេរ៉ឺបានដឹងថាសហម្ចាស់ក្លឹបលោក Sir Jim Ratcliffe គឺកំពុងតែពិចារណាចង់បានអតីតអ្នកចាត់ការរបស់ Real Madrid លោក Zinedine Zidane មកជំនួសតំណែងរបស់លោក Ten Hag គូបញ្ជាក់ថាលោក Zidane បច្ចុប្បន្នមិនទាន់មានការងារជាគ្រូបង្វឹកថ្មីនោះទេចាប់តាំងពីលោកបានចាកចេញពី Real Madrid ក្នុងឆ្នាំ2021 Newcastle ត្រៀមតាក់ទងខ្សែការពី Holland Dumfriesក្លឹប Newcastle បានបន្តការរក្សាទុកខ្សែការពារស្ដាំ Kieran Trippier មិនឲ្យចាកចេញទៅកាន់ក្លឹបទូគីក្នុងទីផ្សារដូរកីឡាករនៅរដូវក្រោយនេះប៉ុន្តែពួកគេដឹងថាការស្វែងរកបក្ខភាពបំរុងក្នុងករណីដែលកីឡាករសញ្ជាតិអង់គ្លេសរូបនេះចាកចេញគឺជារឿងដ៏លំបាកបំផុតយោងតាមសេចក្តីរាយការណ៍ដោយកាសែត TeamTalk បានដឹងថាក្លឹប Newcastle ចង់នាំយកខ្សែការពារ Denzel Dumfries របស់ក្លឹប Inter Milan នៅចុងបញ្ចប់នៃរដូវកាលនេះចំណែកមិញ Dumfries ក៏ពងឈានចូលដល់ឆ្នាំចុងក្រោយហើយនៃកុងត្រាក់របស់គាត់ជាមួយ Inter Milanបើសិនបើកីឡាករសញ្ជាតិ Holland វ័យ28ឆ្នាំរូបនេះមិនចុះហត្ថលេខាលើកុងត្រាថ្មីរបស់គាត់ជាមួយ Inter Milan ទេនោះគាត់នឹងក្លាយជាកីឡាករគ្មានតម្លៃខ្លួននៅរដូវក្តៅខាងមុខកាលពីពេលកន្លងទៅ Dumfries ធ្លាប់ទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់ក្លឹបវិស័យកហ Manchester United និង Aston Villa ផងដែរខ្សែការពារសំខាន់ម្នាក់របស់ Pep Guardiola រងរបួសធ្ងន់របួសដែលកើតឡើងក្នុងអំឡុងពេលនៃការប្រកួតសម្រាប់ក្រុមជម្រើសជាតិតែងតែធ្វើឲ្យប៉ះពាល់អារម្មណ៍ដល់គ្រូបង្វឹកនៅក្លឹបហើយខ្សែការពារម្នាក់របស់ Manchester City បានរងរបួសអំឡុងពេលប្រកួតជាមួយអាឡឺម៉ង់ខ្សែការពារ Nathan Ake បានរងរបួសដែលត្រូវបានគេប៉ាន់ស្មានមើលថាប្រហែលជាធ្ងន់ធ្ងរគួរសមនៅក្នុងអំឡុងពេលប្រកួត UEFA Nation League ទៅនឹងក្រុមជម្រើសជាតិអាឡឺម៉ង់កីឡាករវ័យ29ឆ្នាំរូបនេះបានបង្ហាញអាការៈឈឺចាប់នៅជើងហើយដួលនៅលើទីលានតែម្ដងណាថាណាគេមិនអាចដើរចេញពីទីលានខ្លួនឯងបានទេហើយត្រូវបានបុគ្គលិកពេទ្យដាក់ប្រងការសែងចេញលក្ខណៈពិតប្រាកដនៃរបួសនឹងពេលវេលាដែលអាចជាសះស្បើយរបស់ណាថាណាគេមិនទាន់ត្រូវបានគេបញ្ជាក់ច្បាស់លាស់នោះទេតែប្រហែលជាមិនមែនជារបួសស្រាលនោះឡើយដូចគ្នានេះដែរអ្នកគាំទ្ររបស់ Arsenal ក៏ខកចិត្តដែរខណៈដែលកាប់ពីតែនក្រុមនឹងជាខ្សែបម្រើដ៏សំខាន់ Martin Odegaard បានរងរបួសអំឡុងពេលប្រកួតរបស់ Norwich ជាមួយនឹង Otris បីសាយកហមត្រៀមកញ្ចប់ថាវិការ70លានផោនដើម្បីចុះហត្ថលេខាលើខ្សែប្រយុទ្ធម្នាក់របស់ក្លឹប Crystal Palace នៅឆ្នាំក្រោយអស់រយៈពេលជាយូរមកហើយក្លឹបបីសាយកហម Manchester United បានតាមបំពេញខ្សែប្រយុទ្ធស្លាប់របស់ក្លឹប Crystal Palace គឺកីឡាករ Michael Olise
ប៉ុន្តែបន្ទាប់មកកីឡាករឆ្នាំរូនីបានចាក់ចេញទៅបាយិនម៉ូនិកទោះបីជាយ៉ាងណាក៏ដោយវិស័យកំហំបានងាកគោលដៅរបស់ខ្លួនមករកខ្សែប្រយុទ្ធស្លាប់ម្នាក់ផ្សេងទៀតដោយជាកូនក្រុមរបស់លោក Oliver Glasner ដូចគ្នាយោងតាមរបាយការណ៍ពី Manchester Evening News បានដឹងថាវិស័យកំហំបានត្រៀមខ្លួនរួចជាស្រេចក្នុងការដាក់សំណើលើខ្សែប្រយុទ្ធស្លាប់ Ibarichi Eze របស់ក្លឹប Crystal Palace